Pro High Pro អ្នកឯកទេសពលូតកម្ពុជាដ៏អស្ចារ្យខ្ញុំមកតែលោកអមមាន
ยสัจจังสัญจรัตช่วยยืนเอาขยมมาพองโรไฮโปรអ្នកឯកទេសពលូតកម្ពុជាដ៏អស្ចារ្យ